ក្រសួងសុខាភិបាលណែនាំប្រជាពលរដ្ឋអនុវត្តតាមការអំពាវនាវរបស់រដ្ឋាភិបាលទៅចាក់វ៉ាក់សាំងកូវីដគ្រុបៗគ្នា លោកស្រីអពន្ធិនរដ្ឋលេខាធិការនឹងជាណែនាំពីក្កងស្មារតីបាបបានណែនាំដល់ព្រះចៅពុរដ្ឋអនុវត្តតាមការអំពាវនាវរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាដែលនាំគ្នាចូលរួមស្ម័គ្រចិត្តទៅចាក់វ៉ាក់សាំងកូវីដ19ទាំងដោះមូលដ្ឋាននិងដោះជំរុញនៅពេលដល់វេនចាក់ឲ្យបានគ្រប់គ្រប់គ្នាការលើកឡើងរបស់លោកស្រីរដ្ឋលេខាធិការក្រោយពីសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានលើកឡើងក្នុងឱកាសប្រកាសញ្ញាប័ត្រជូនដល់និស្សិត នៅសាកលវិទ្យាល័យពុទ្ធិស័កនាថ្ងៃទី17ខែសីហាឆ្នាំ2022ថាទទួលសូមអ OUT ប្រជាពលរដ្ឋនាំគ្នាទៅចាក់វ៉ាក់សាំង COVID-19 ទាំងដុសមូលដ្ឋាននិងដុសជំរំឲ្យបានគ្រប់គ្រប់គ្នា តាមរយៈសារលិខិតនៅថ្ងៃទី17ខែសីហាឆ្នាំ2022លោកស្រី Avondin បានរំលឹកឡើងវិញថាការចាក់វ៉ាក់សាំង COVID-19 ដោះជំរុញទី3ទី4និងទី5នឹងជួយដល់ការបង្កើតនូវរាក់សាកកាពីហៅថាអង់តិក័រនៅក្នុងសរីរាង្គមនុស្សក្នុងកម្រិតដែលអាចជួយកាត់បន្ថយបានជាអតិបរមានៅភាពធ្ងន់ធ្ងរនៃការវិយលុកពីជំងឺ COVID-19 ផងជួយកាត់បន្ថយបានជាអតិបរមានៅអត្រាចូលសម្រាប់ពេទ្យនិងសេចក្តីស្លាប់ផង លោកត្រីបន្តថាវាសាំងកូវីដ -19 គឺជួយអាយុជីវិតមនុស្សនឹងកាត់បន្ថយបានយ៉ាងច្រើននៅមហន្តរាយសុខភាពសាធារណៈព្រមទាំងចូលរួមធ្វើឲ្យសង្គមអាចដំណើរការក្នុងប្រក្រតីថ្មីមាននិរន្តរភាពជំរុញកំណើនសេដ្ឋកិច្ចគ្រួសារនិងសេដ្ឋកិច្ចជាតិតាមរយៈការដំណើរការឡើងវិញនៅធុរកិច្ចញានីយានិងដំណាក់ដំណងបំលាស់បដូរពាណិជ្ជកម្មទាំងក្នុងនិងក្រៅប្រទេសផងដែរ លោកស្រីបញ្ជាក់ថាសូមបងប្អូនប្រជាពលរដ្ឋទាំងអស់អនុវត្តតាមការអំពាវនាវរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាដោយនាំគ្នាចូលរួមស្ម័គ្រចិត្តទៅចាក់វ៉ាក់សាំង Covid-19 ទាំងដុសមូលដ្ឋានដុសជំរុញ ទី3ទី4និងទី5នៅពេលដែលវាចាក់ឲ្យបានគ្រប់គ្រប់គ្នានឹងបន្តអនុវត្តវិធានការ៣ការពារនិង៣កុំបន្តទៀតដើម្បីទប់ស្កាត់ការឆ្លងរាលដាលឡើងវិញនៅក្នុងវីរុស COVID-19 ចូលរួមចំណែកកាត់បន្ថយផលប៉ះពាល់ធ្ងងដល់សុខភាពសាធារណៈឈ្មោះទៅដល់ការលើកដំណើងសុខភាពល្អទាំងអស់គ្នា នឹងរក្សានិរន្តរភាពនៃការរុះរើប្រចាំថ្ងៃក្នុងប្រកបដីភាពថ្មីរបស់បងប្អូនជាមួយនឹងការរៀនសូត្រនៅជាមួយនឹងវត្តមានវិរុស COVID-19 ប្រកបដោយការទទួលខុសត្រូវខ្ពស់លើសុខភាពផ្ទាល់ខ្លួនរបស់បុគ្គលម្នាក់ៗរបស់ក្រមគ្រូសានិងសហគមន៍ សមរំលឹកថាគិតត្រឹមថ្ងៃទី16ខែសីហាឆ្នាំ2022กระทรวงសាខាពិបាលនិងกระทรวงការពិជាតិបានចាក់វ៉ាក់សាំងការពារ COVID-19 ជូនមន្ត្រីរាជការពាជីវរដ្ឋនិងកងកម្លាំងប្រដាប់អាវុធនៅទូទាំងប្រទេសសរុបចំនួន15លាន1,516,114នាក់